បាទគូនេះវាយនឹងអស់ពីខ្លួនបងប្អូននេះនេះក្នុងដៃសូមួយដួលខ្លួនឯងបាទជ្រូងហើយបោះឆ្វេងមកជង្គង់រុញទៅដួលទាំងពីរទៀតហើយបាទមាត់ឆ្វេងមួយដៃទៅរុញខៅទៅលើមាត់ពីលើបាទនេះឡើងទុនអស់អស់ពីខ្លួនលេងតែនៅតែតស៊ូបាទទៅមកទៅមកកកដាឈោអានេះហៅឈោខំទប់គេឡាក៏រងនឹងមកវាយយកវាយយកបាទកាចបងប្អូនកាចបាទកាចបែបនេះអាចចប់ទឹកអស់ទស្សនាដល់គ្នាមកលើបន្តទៀតបាទលើកម្បាស់ចោលតស្នាមមកយើងពីកកដាហើយក៏ដួលទៀតហើយបាទកាកណាតបសាំជើងវារងរងតបសាំកៃសាំទៅលើតបសាំវារងបាទចង់ខូចជើងតបសាំទៀតអីហ្នឹងម៉េះសងពោះទឹកម្ដាយឆ្កោះជើងបាទដួលទាំងពីរបាទគេហៅថាយ៉ាបាទរងចាប់ដើមចូលអីបាទយកបងបងបាទជួយកាកណាសាក់កៅដានេះអា Facebook គាត់តែកណាដល់សេះចាប់ដើមទឹកទី1បាទអញ្ចឹងដាក់រហស្នាមគាត់សេះខ្មៅមកទៅបងបងបាទកាកណាបាទកូនសិស្សរុជនសមុទ្រជាកណាបាទថ្មីថ្មោងដែរទេបាទមិនតែបាក់យ៉ាក់ក្រោយបាទឃើញថាក្រន់បាល់រឿងវាមកាយក៏ល្អតែរងពេលច្រើននេះចូលមកគឺបាក់យកបាក់យកបាទអញ្ចឹងដាក់តែចប់ទឹកអត់ទេបាទគូនេះទាត់តាមជើងហើយកន្លែងកាកដានេះក៏មកជំនួសគេបាទមកជំនួសកមេសាជំនួសហេតរីចុងសុនអឺyou
tu chân này nâng đỡ ta. Thank you.
ផុតរាប់បានសម្រេចបាទមានតែមានមករៀងខ្លួនប៉ុន្តែបាទពីរនាក់នេះសួរដូចគ្នា